Ampucia. នេះមកដល់ទីហើយជាមួយស្រាប់មានលីអូមណ្ឌលខេត្តកំពង់ចាមចាប់ពីថ្ងៃទី3ដល់ថ្ងៃទី8ខែមិថុនានៅទីលានប្រជាធិបតេយ្យចាប់ពីម៉ោង2:00ទៅចូលរួមទស្សនាគាំទ្រជាមួយស្រាប់មានលីអូ Cup National Volleyball 2014